ខ្ញុំសូមបងប្អូនអរគុណចឹងថ្ងៃនេះសូមណែនាំសុភាពាក្យនឹងវេយ្យាករណ៍គ្រប់កម្រិតសាវិទ្យាបត្រប្រក្រតីដែលយើងបកប្រែជាភាសាខ្មែរសុភានេះមានកម្រិតបេដូ 31 មានមេរៀនពី2កម្រិត 1ដល់កម្រិត 9ដែលយើងដក ចូលបន្ថែមពីវិជ្ជាករផងដែរហើយរាល់វិជ្ជាករដែលមានទម្រង់ដូចគ្នាយើងក៏មានប្រៀបធៀបទម្រង់នៅខាងក្រោមនេះដើម្បីបងប្អូនអាចចូលបន្ថែមពីវិជ្ជាករផងដែរយ៉ាងសុភានេះយើងបោះពុម្ពជាកលិតនិងសោកម៉ៅបងប្អូនអាចយកសិក្សាមួយណាក៏បានហើយបងប្អូនឆ្ងល់ពីវិជ្ជាករមួយណាឬក៏ចង់ចេះវិជ្ជាករមួយណាបន្តមកមើលលេខទំព័រហើយបងប្អូនបើកមករកនៃមេរៀននៅក្នុងសៀវភៅនោះទៅគឺអាចសិក្សាបានព្រោះការបងប្អូនទិញយកទៅសិក្សាមានចម្
trong nó bộ dương đọc sang phí sắp của mùi xoan mốc hay chúng tôi có dương đọc sang phí của mặt mùi đó của mặt mùi tại mặt đòn nó nâng đại dương đọc sang phí cho có sống khăn khăn chi biết xe việc xa với tổng hợp program giống một bộ này chiều cho tất sắc xa bàn mùi tiết mấy ông bộ này trong sắc xa phí xa cái đấy nằm bấy pra pra chăm ngay riêng nằm bấy lòng đồ vi xa chí vấn được có riêng nằm bấy lòng chôn chít cái đấy hai sắc xa tam sắp hơi việc xa với tổng hợp program នេះតែបងប្អូនមានពេលទៅរៀននៅក្រសួងឬក៏ត្រៀមនៅក្រសួងហើយតាមបទតនៅមេរៀនរបស់គ្រូជំនាញក្រេដែលបញ្ចូលឬក៏សិក្សាអត់តនបងប្អូនអាចមកសិក្សាអនឡាញជាវីដេអូថតបញ្ចូលបានដែលនៅក្នុងក្រុម មួយទៀតកន្លែងវិជ្ជាករយើងក៏នឹងបញ្ចូលពីការប្រើប្រាស់ការបងប្រែអមដោយការធ្វើលំហាត់បញ្ចូលជាភាសាខ្មែរអញ្ចឹងបងប្អូនអាចសិក្សាយល់អាចយកប្រើប្រាស់បានទោះជាការប្រឡងឡើងថ្នាក់កម្រិតសាវិទ្យាក្នុងប្រូក្រាមឬក៏ក្នុងជំនាញជាក់ស្ដែងបងប្អូនអាចប្រឡងជាប់ដោយសមត្ថភាពផងដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសិក្សាពីនឹងវិជ្ជាករគ្រប់កម្រិតយកទៅសិក្សាសម្រាប់បងប្អូនដែលចង់សិក្សា via online សាវិទ្យាក្នុងប្រូក្រាមសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃសម្រាប់រៀនដូវវិសាឬក៏រៀនប្រឡងចូលជំនាញក្រៃនេះបងប្អូនអាចចុចឈ្មោះសិក្សាជាមួយគ្នាបានព័ត៌មានបិទបងប្អូនអាចឆាតមកខាងផេកខ្ញុំនឹងធ្វើអស់ស្រាយបញ្ចូលជូនបន្ថែមផងដែរអូខេអញ្ចឹងអរគុណជួបគ្នានៅម៉ោងសិក្សាជាមួយគ្នាជំរាបលាទាំងអស់គ្នា